dương ơi lập tha thì ba là vô bỏ phong cây kli vô mà đo chui của chia phô loạt ơi miệt thiệt smile kia kê miệt đập ếch ta bỏ kê ơi kê đập ếch ta bên tới đấy bỏ bồn kê miệt mà phay ếch ta ơi kê mà phay ếch ta bên mình mà vua vô kê ếch ta phay ếch ta bên đó đấy hai cho vua nơi ai kiên thang luôn cho ai kiên thang đấy tôi chia phô loạt nâng cùi mớ lên ớt bàn xong hai men tên sầm đại bị rộng một trái bởi sân chia sắt xương men tên á trái đại nhựa mà mơ riêng nè nơi om len nó môn kế mình men tên là kiên kia ảo rào luôn thế mà nó ảo rào đó nên mình cho om len nên thế mà bồn nha tôi chia phôi đoạt sải dùng trăng snap đây lên sầm đại bị rộng quạt hà ở thấy ở riêng krom hôn quạt vô tục một lại tục ở khang của xuông cả cái cam lại chui mơ làm cái đó cái này na đã biết bị bắt ậpเลยได้บอกโอนลูตราแต่โดจะได้นอนนั่งแจ้งแต่บอกโอนมือเคยปนลือไทยเนี่ยได้ปนลือเปรียบตัดสินได้ปนลือเปรียบตัดนึงดำไปเองดำไปมอสไลด์สร้างบอกโอนนั่งอ่ะสอดจังเชียร์แตงโมบางเชียร์ดักหาเชียร์ปนลือเปรียบตัดแม่ได้บอกโอนจ้านั่งยังส้มไอ้บอกโอนเชียร์จังเวทีการแล้วจังจูนแต่บอกโอนไปยึดดอกต่อยรูปเบียดนาเตี้ยในขนมปรับไปใครแต่ลุกจ้าเอาก้นจังจำตุกไปติดการจูบอมโอนไปจ้าเนี่ยนามเรียนสมนัวเนี่ยจังเหมือนเชิงเหมือนเตะคือโกมเรียนจุบอลดับไปยืนคือเฉียดกับน้องชายสมเชิญจ้าnhầm lang mà đấy cứ miền trầm ngòi muối trong xu đào ai đóm nâng lô thần tiêu hay nâng làm nang xoay khai tận óc ta dương khơi ra từ đặc biệt ẩm nai để dương ban môi trầm buôn hai sọc tháng ấy dương chết cho ban thôi ca nông ca ngày là thà bà bàn hay té nâu môi trầm buôn tiết dương khơi thà ẩm pi bay ha ca chi thiệp bọc chia bọt nâu để chuộc ca làm bạn nâu để miền tục nâu để miền thà còn vào chia bắn to bắn tọp lừa bay ha ca áp về vót để ta mua than thà đỏ trái đòi bị chi bọtแต่ว่าตามยองเป็นมือถ้าอดเตะคือดอกเราเคลียเกะเราจีเพียบบอกจีบรอดเนี่ยแต่เรากับออกบอกกูยุนต้องก่อนเราโจโจเลยบาดทำไงนี่คือยังมาพูดได้กี่อ๋อไอ้ท่านไอ้เห็นโจแต่เราเนี่ยโจแต่เรากับป่าออกงอบตอนนั้นนะบาดเราโจเลยบาดทำไงคือมีน่ะแต่เพียบนึงคือจะจูบกาลำบากได้เราภูมิเพียมบาtàu đánh như một vinh tàu đánh như vinh và khơi ra nó nhom sủng ngói trong su đo ai đóm chui đo trái lừa bánh hà nè bánh hà thì tiết lừa hào thà chi bò rô thì đây và chôn cá bong phôn cá kia từng cọt tam đong flow khơi ra đất chưa mà cả nát pi cả nát nấng nè biên tầm mặt là cách ở nhà thô Vietran pi cái miền âm này nó áp rẽ play chơi đông cái xuông na nâu tam đặt lâu nâng kia bò tiền mót và tiền lùi bà đọc mơn bà mơn bà khi on mía nó lên được bong chọ bởi dùng mình nhé khơi ra lên đập chơi và mà cả nát mót lấy cho đặt và bong chọ một tiệt chân từ số vắt tập hiệp rồi bong phải chi bù rót bom rau phải chi bù rót thật nâu lại nè cho bạn trong ai đom hay nâng lô cần tiêu bò vô đằng óc chui về nhớ đằng chuiผมพลื้อดอกทรายตรงออกคนนั้นทรงกระดูกปุกไม้อมปูมีđằngออกบาดแต่บาดจูรวมต่อเมียน้ำลายน้ำหนักปะต้องครูเจี๊ยบนี่บาดทรงประดับง่ายดอกอมปูมีบาดยืนสอบง่ายยืนมือคือสบายหนังเพลยืนแต่เจี๊ยจักใดยืนเอาหายบาดเอาหายให้อ้อยกระหนักปะปุเจี๊ยจุดนั้นดอกทรายออกจังมั้งบาดตำนานเรียกคณะป้าปุเจี๊ยจุดดอกทรายจังมั้งตำนานเรียกคณะป้าซ้อมแรงสีดอกทรายจังมั้งบาดตั้งที่ติดเยียนโยดได้นาปุเจี๊ยปรดมาโรยตามสภาตาเนาแค่สิบเรียบปีดามร้อยขยมบำราตาอ้อยคณะป้าปุเจี๊ยจุดตั้งปิดจัดสมบูรณ์มาตุลสนามปีพวงดอกมูลบาดให้ขยมเจี๊ยประเทียนกองมวยประเทียนตอนปกคูมั้งบาดขยมบำราตาจุดคณะป้าปุเจี๊ยจุดเรียงระโหดดอกแต่เป็นขยมเคยสบ้างในลืมแต่เจี๊ยเมื่ออมปูมิงเอาให้เปรย์เชยเยอะตามไปได้ทลีหลงลูกไอ้อ้อยดอกไซอ้อยดอกยังเต้ไอ้ดอกไซอ้อยแต่เนี่ยมีเนี่ยกรอดอกไซอ้อยติบาดอมปูมิงจะประดังอ้อยดอกไซอ้อยมั้งโดยจียังขยมตัวจังสมแอบดอมลูกตียังช่วยแรงวันนี้เนี่ยยังสมกรเกียรติรถนึกขนมพุ่มโอเวอร์เลอร์คุมออมแรงจากนี้ขยมตำนานขนมพุ่มโอเวอร์เลอร์นั่งพุ่มเฉาะใส่ต่างอ้อเมียนตกกังวลไปถ่ายไปเจียโปรดขยมรถนึกจับบิชนะปีปอนมวยปีปอนปีมรหดดอลชนะปีปอนดับมวยไปเจอปอรันเนี่ยย่อมมันได้เมียนเรื่องไอ้ตกลงบายเตะแต่กรมหุ่นเชียนโจมมาได้ถ้าไปเจอปอรันนั่งเมียนย่อมรวมเนื้อเลือจะพลังเกบันเกแต่เนี่ยได้มาจ้าบันนั่งมันได้มาโรเรื่องปีปอนดับมวยปีปอนดับปีนั่งมันได้มาโรเรื่องไอ้เนี่ยย่อมไหมจะแต่กรมหุ่นโจมมาได้กัดปรมกัดไอ้เนี่ยย่อมให้
ស្រាប់ថាប្រជាជននេះខ្ញុំរស់នៅលើប្លង់លើបានគេតែចាប់ពីប្រជាជននេះខ្ញុំមករស់នៅហ្នឹងមិនដែលមានអាណាមករករឿងមកអីទាំងអស់តឡាការហៅប្រជាពលរដ្ឋនេះខ្ញុំទាំងអស់ក្នុងភូមិអូបលើច្រកអស័យថាប្រជាពលរដ្ឋខ្ញុំហ្នឹងមានលើរស់នៅលើបានគេចាពេលនោះប្រជាពលរដ្ឋនេះខ្ញុំចេះតែមានពាក្យផ្ដឹងពាក្យផ្ដាល់អីមកហៅប្រជាពលរដ្ឋខ្ញុំបន្តបន្ទាប់រហូតលោកជំទាវនិងអាដាមជួយដោះស្រាយកន្លែងហ្នឹងឲ្យផុតដីកង្វល់អរគុណចាអរគុណដើម្បីចង់បានឈ្នះជ័យជំនះមកដឹកនាំប្រជាពលរដ្ឋយើងហើយក្នុងការដឹកនាំនេះគឺដើម្បីផ្ដល់ជូនទៅបងប្អូនវិញនៅដីធ្លីជូនបងប្អូនជូនទៅបងប្អូនវិញនៅជីវិតរស់នៅដ៏សមរម្យជូនទៅដល់យុវជនឲ្យបានការងារធ្វើបើសិនជាយើងដោះម្ដងមួយរឿងករណីនេះមួយករណីនេះពីរដោះអត់អស់ទេអញ្ចឹងហើយបានជាយើងត្រូវតែដឹកនាំប្រទេសហើយយកគោលនយោបាយដែលដោះស្រាយបញ្ហារួមបញ្ហាទី1គឺបញ្ហាកសិករបញ្ហាកសិករគឺជាអាយុជីវិតរបស់ជាតិទាំងមូលពីព្រោះប្រជាពលរដ្ឋយើងជា85% ជាកសិករគឺត្រូវការដីធ្លីគណៈបក្សសង្គ្រោះជាតិធានាថាដល់ដីធ្លីជូនបងប្អូនវិញមិនមែនដើរវាស់ម្ដងមួយម្ដងមកភូមិពេលណាគាត់នឹកឃើញមកវាស់គាត់មកវាស់ទៅចង់បានតែស្លឹកស្នោតគាត់ឈប់មកទៅមិនមែនទេការវាស់នេះគឺជាវាស់ទៅតាមប្រព័ន្ធទៅតាមច្បាប់ដែលដាក់មកចាទី2មន្ត្រីរាជការណាដូចជាប៉ូលីសអីណាដែលគាត់ទៅយកលុយយើង15000 អីណាដោយសារអីដោយសារប្រាក់ខែគាត់អត់គ្រប់គ្រាន់អញ្ចឹងយើងត្រូវតែដោះយ៉ាងម៉េចឲ្យប្រាក់ខែគាត់គ្រប់គ្រាន់ចឹងហើយបានជាគណៈបក្សសង្គ្រោះជាតិគិតថាដោះបញ្ហាទាំងអស់នេះដើម្បីឲ្យមន្ត្រីរាជការរបស់យើងគាត់រស់ឲ្យបានសមរម្យគាត់កុំមកកេះយកលុយពីប្រជាពលរដ្ឋទៀតហើយរស់ដើម្បីសមរម្យនោះគឺមួយខែគាត់ត្រូវការ1 លានរៀលយ៉ាងតិចគាត់ធ្វើជាប៉ូលីសគាត់មានប្រាក់ខែ1 លានរៀលហើយគាត់នៅតែកេះចេះកេះចុះគាត់នឹងត្រូវតែប្រឈមមុខនឹងច្បាប់ហើយមែនទេបងប្អូនដល់ធ្វើរបៀបហ្នឹងមកយកដល់បញ្ហាទាំងអស់នឹងបានដល់ធ្វើរបៀបហ្នឹងមកយកអស់ក៏អស់ប្រជាពលរដ្ឋលោកអស់កង្វល់នឹងយកម្ដង5000ម្ដង500នោះអញ្ចឹងដើម្បីដោះរបៀបហ្នឹងបានលោកការតែយើងគាត់រឿងហ្នឹងអីរឿងហ្នឹងគឺការដឹកនាំនៃគណៈបកប្រជាជនកម្ពុជាសប្តាហ៍ថ្ងៃហ្នឹងចាចឹងយើងត្រូវតែគោះយករឿងហ្នឹងដើម្បីអីដើម្បីមកដោះបន្តទៀតដល់បែបហ្នឹងយើងនិយាយអំពីកសិករហើយយើងត្រូវនិយាយអំពីការងារជូនប្រជាពលរដ្ឋជាពិសេសយុវជនដល់គណៈបកសង្គ្រោះជាតិឈ្នះខ្ញុំសន្យាថាលោកប្រធានសំណាងស៊ីនឹងមើលនៅអ្វីដែលជាការផ្ដល់ដីសម្បត្តិទៅក្រុមហ៊ុននិយោជិតនោះដើម្បីយកមកដីណាជាដីរបស់បងប្អូនពីដើមមកសងបងប្អូនវិញហើយបងប្អូនបានដីណាបងប្អូនបានកម្មសិទ្ធិស្របច្បាប់បងប្អូនយកទៅដាំអំពៅដាំហើយមិនត្រឹមតែឲ្យបងប្អូនដាំដោយខ្លួនឯងចឹងទេត្រូវមានបច្ចេកទេសក្រសួងកសិកម្មដែលដឹកនាំដោយគណៈបក្សសង្គ្រោះជាតិហ្នឹងនឹងផ្ដល់បច្ចេកទេសឲ្យបងប្អូនចេះដាំអំពៅអញ្ចឹងណាលេសរបស់ក្រុមហ៊ុនលីយ៉ុងថាប់ណាលេសរបស់រដ្ឋាភិបាលគេថាបើសិនជាឲ្យប្រជាពលរដ្ឋដាំទៅប្រជាពលរដ្ឋអត់មានបច្ចេកទេសក្រុមហ៊ុនដែលគេមានបច្ចេកទេសបានគេមានវិនិយោគដើម្បីយកមកបច្ចេកទេសនោះយកមកដាក់ឲ្យប្រជាកសិករដាំបានឲ្យកម្មករមិនមែនប្រជាកសិករឥឡូវយកដូចជាមកវិញកាតព្វកិច្ចរបស់ក្រសួងកសិកម្មដឹកនាំដោយគណៈបក្សសង្គ្រោះជាតិគឺដីគឺជូនដល់បងប្អូនវិញហើយក្រសួងកសិកម្មយកបច្ចេកទេសយកមកឲ្យបងប្អូនឲ្យដាំអំពៅទៅតាមគុណភាពដែលរោងចក្រត្រូវការគណៈបក្សសង្គ្រោះជាតិចង់ដឹកនាំប្រទេសហ្នឹងពីព្រោះគណៈបក្សសង្គ្រោះជាតិចង់ឲ្យទៅជារដ្ឋមួយដែលជួយប្រជាពលរដ្ឋជាពិសេសប្រជាកសិកររបស់យើងបានដីធ្លីហើយបានបច្ចេកទេសហើយជីចុះថ្លៃហើយត្រូវសាំងចុះថ្លៃទៀតមែនទេបងប្អូនអានេះស៊ីសលលើរដ្ឋាភិបាលដែរហើយសាំងចុះថ្លៃហើយមិនគ្រប់គ្រាន់ទេបើសិនជាបងប្អូនចង់ខ្ចីលុយពីអេស៊ីលីដាគណៈបក្សសង្គ្រោះជាតិដឹកនាំប្រទេស
នឹងនិយាយជាមួយអេស៊ីណាកម្ចីនេះការប្រាក់នេះវាខ្ពស់ណាស់មួយខែការប្រាក់មានទៅដល់ 2% ឬ 3% នេះចងកប្រជាពលរដ្ឋកម្ដងស៊ីសងទៅលើរដ្ឋាភិបាលនេះជជែកជាមួយនឹងម្ចាស់លុយហ្នឹងទេតែរដ្ឋាភិបាលអត់មកជួយការពារប្រជាកសិករម្ចាស់លុយហ្នឹងគេជាឡើងហើយពីពួកអត់មានរដ្ឋាភិបាលជួយប្រជាកសិករមែនទេបងប្អូនអញ្ចឹងហើយបើយើងចង់ដោះបានលុះត្រាតែដឹកនាំប្រទេសហើយដឹកនាំប្រទេសគឺគណៈបកសង្គ្រោះជាតិយកអំណាចដែលប្រជាពលរដ្ឋយកមកជូនលោកប្រធានសំរងស៊ីណាដើម្បីលោកប្រធានសំរងស៊ីយកអំណាចហ្នឹងយកទៅតវ៉ាជូនប្រជាពលរដ្ឋយកអំណាចហ្នឹងយកមកអញ្ជើញអ្នកវិនិយោគស្អាតស្អំគណៈបកសង្គ្រោះជាតិជាប់ជាអ្នកដឹកនាំប្រទេសផលិតផលនេះគឺជាផលិតផលរបស់ខ្មែរមកពីញើសឈាមប្រជាពលរដ្ឋខ្មែរដាក់សញ្ញាជាខ្មែរហើយការពារអ្វីដែលជាផលប្រយោជន៍កសិករខ្មែរសរុបទាំងអស់លុះត្រាតែមានអ្នកដឹកនាំមួយដឹកនាំកំពូលដែលជាអ្នកដឹកនាំមានការនឹកឃើញការឈឺចាប់ការរស់នៅការដឹងទុកដឹងសុខរបស់ប្រជាពលរដ្ឋយើងហើយសំខាន់បំផុតគឺជាអ្នកដឹកនាំដែលស្គាល់អ្វីថាជាលទ្ធិប្រជាធិបតេយ្យជាការអភិវឌ្ឍមួយសម្រាប់ប្រជាពលរដ្ឋដើម្បីប្រជាពលរដ្ឋហើយជាមួយប្រជាពលរដ្ឋចាសូមអរគុណ